សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទឈ្មោះ Pop សូមស្វាគមន៍មកកាន់ Channel ឡុង Polipop សម្រាប់បងប្អូនអរគ្នាដែលទើបតែចូលមកមើល Channel របស់ខ្ញុំលើកទី1សូមកុំភ្លេចជួយចុច Subscribe ហើយនិងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននៅវីដេអូថ្មីៗបាទថ្ងៃនេះខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នាពីរបៀបបង្កើត Facebook Fan Page ដោយមាន fan នៅក្នុងនឹងជាស្រេចដោយមិនចាំបាច់ធ្វើការអញ្ជើញឲ្យគេចូលមកចុច like ទេខ្ញុំនឹងសាកល្បងព្រោះនេះជាលើកទី1ដែលខ្ញុំបង្កើតតាមរបៀបហ្នឹងដោយសារខ្ញុំបានឃើញវីដេអូមួយបង្ហាញពីរបៀបនេះរបស់ page មួយរបស់លោកនូសំអាតគាត់បានបង្ហាញពីរបៀបបង្កើត fan page ដោយយើងបំលែង Facebook របស់យើងហ្នឹងទៅជា fan page មួយហើយយើងមានមិត្តដែលជា fan របស់យើងនឹងជាស្រេចហើយមិត្តរបស់យើងហ្នឹងមានច្រើនឬតិចគឺអាស្រ័យទៅលើចំនួនមិត្តភ័ក្តិរបស់យើងនៅក្នុង Facebook របស់យើងតែម្ដងអញ្ចឹងយើងត្រឡប់ចូលទៅមើលបងប្អូនគ្នាតើយើងធ្វើយ៉ាងម៉េចបាទជាដំបូងគេសូមបងប្អូនចូលទៅកាន់ website Google ហើយបងប្អូនវាយពាក្យថា converting your profile into a Facebook page ហើយពេលហ្នឹងបងប្អូនចុចទៅលើ how do I convert my profile to a Facebook page បន្ទាប់ពីចូលមកដល់ក្នុងនឹងហើយបងប្អូន scroll ចុះមកក្រោមមកនឹងបានឃើញ clear មួយពណ៌រៀងដីមេឃគេទៅសេថា create a Facebook page based on your YouTube profile បងប្អូនចុចលើហ្នឹងមកពេលដែលបងប្អូនចុចហើយពាក្យ do more with pages នឹងចេញមកបងប្អូនចុចលើពាក្យថា get started ហើយក្នុងហ្នឹងគេឲ្យយើងជ្រើសរើសប្រភេទនៃ Facebook របស់យើងអញ្ចឹងបងប្អូនជ្រើសរើសទៅប្រភេទប្រហែលជា3ហើយខ្ញុំជ្រើសរើសយក musician ដោយសារខ្ញុំចូលចិត្តលេងហើយខ្ញុំចូលចិត្តលេងពូនខ្ញុំជ្រើសរើសយក author ហើយខ្ញុំក៏ជា entrepreneur ខ្ញុំចង់ជ្រើសរើសយក actor ដែរប៉ុន្តែហើយជាខ្ញុំជ្រើសរើសយក entrepreneur ច្រើនជាងអូខេតោះមកបងប្អូនចុច next នៅក្នុងនេះខ្ញុំមានមិត្តភ័ក្តិចំនួន654នាក់បើសិនខ្ញុំចុច next ពួកគេទាំងអស់នោះនឹងក្លាយជាមិត្តរបស់ខ្ញុំដោយស្វ័យប្រវត្តិមិត្តភ័ក្តិមួយចំនួនដែលខ្ញុំគិតថាគាត់ខ្ញុំអត់សូវមានទំនាក់ទំនងជាមួយគាត់ខ្ញុំប្រហែលជាខ្ញុំ uncheck ដូច្នេះគាត់អត់ក្លាយជាមិត្តរបស់ខ្ញុំដោយស្វ័យប្រវត្តិទេបាទហើយខ្ញុំចុចទៅតែម្ដងក្នុងនេះគេអនុញ្ញាតឲ្យយើងនាំយកនៅវីដេអូឬក៏រូបភាពដែលយើងចង់ដាក់ចូលទៅក្នុងនោះខ្ញុំនឹងដាក់នៅវីដេអូនេះវីដេអូនេះបាទវីដេអូដែលខ្ញុំចូលចិត្តខ្ញុំដាក់ចូលទៅចុច next ហើយបន្ទាប់មកយើងចុច create ខ្ញុំគិតថាចប់ហើយទៅខ្ញុំមិនដឹងថាយើងអាចបដូរឈ្មោះបានអត់ឈ្មោះនេះវាចេញជាឈ្មោះរបស់ខ្ញុំហ្មងហើយជាខ្ញុំអត់ចង់បានឈ្មោះបែបហ្នឹងចង់ដាក់ឈ្មោះផ្សេងសង្ឃឹមថាវាអនុញ្ញាតឲ្យខ្ញុំបដូរឈ្មោះបាទឥឡូវវាកំពុងតែនាំចូលនៅមិត្តភ័ក្តិរបស់ខ្ញុំអស់ចូលទៅក្នុង page ថ្មីរបស់ខ្ញុំបង្កើតហ្នឹងហើយចេញមកសញ្ញាមួយថា
ចប់ហើយបាទបានសម្រាប់ហើយបាទធ្វើរបៀបនេះដូចលឿនជាងការបង្កើត page តាមបែបធម្មជាតិដែលយើងទៅ create page តែម្ដងបាទហើយយើងមានមិត្តឬក៏ follower ហ្នឹងស្រេចតែម្ដងឥឡូវខ្ញុំកំពុងតែរកកន្លែងមួយទៀតថា about ដើម្បីខ្ញុំបដូរឈ្មោះ page របស់ខ្ញុំចង់ប្រើឈ្មោះផ្សេងខ្ញុំមិនឃើញថាវាអនុញ្ញាតឲ្យខ្ញុំធ្វើបាទនេះកន្លែងនេះខ្ញុំដូរឈ្មោះដាក់ថាអូខេដាក់ឈ្មោះដូចគ្នាទេដើម្បីខ្ញុំចង់ merge វាជាមួយ page ខ្ញុំនេះខ្ញុំមិនដឹងថាវាអនុញ្ញាតឲ្យខ្ញុំធ្វើអត់ទេបាទវាអនុញ្ញាតឲ្យខ្ញុំបដូរទេអញ្ចឹងវាត្រូវតែនៅ page របស់ខ្ញុំទៅនៅបែបហ្នឹងរហូតដល់បាទខ្ញុំធ្វើបានសម្រាប់ហើយនៅពេលនេះខ្ញុំមានមិត្តភ័ក្តិចំនួន624នាក់គុណសម្បត្តិនៃការបង្កើត fan page តាមរបៀបនេះគឺថាយើងអាចមានមិត្តភ្លាមដោយមិនបាច់ផ្ញើ invitation ទៅឲ្យគេមកចូលរួម like page ដែលយើងទៅបង្កើតថ្មីនោះទេហើយសម្រាប់បងប្អូនណាដែលមានមិត្តភ័ក្តិច្រើននៅក្នុង Facebook នៅពេលដែលគាត់បង្កើត fan page តាមរបៀបនេះគឺចំនួនមិត្តភ័ក្តិរបស់គាត់គឺមានចំនួនស្មើនឹងចំនួនមិត្តភ័ក្តិនៅក្នុង Facebook ដែលគាត់មានស្រាប់តែម្ដងប៉ុន្តែគុណវិបត្តិមួយនៃការបង្កើត fan page តាមបែបនេះគឺថាយើងអាចប្រើឈ្មោះអីស្រេចចិត្តបានទេព្រោះឈ្មោះដែលយើងបង្កើតមកនោះមានឈ្មោះដូចជាឈ្មោះនៅក្នុង Facebook របស់យើងដែរខ្ញុំសង្ឃឹមថាវីដេអូនេះមានប្រយោជន៍ជាពិសេសសម្រាប់បងប្អូនដែលចង់បង្កើត page ហើយមានមិត្តភ័ក្តិភ្លាមអាចសាកល្បងប្រើវិធីនេះបានបើសិនជាបងប្អូនអរគ្នាចូលចិត្តវីដេអូនេះសូមចែករំលែកជាមួយមិត្តភ័ក្តិជាពិសេសពួកគាត់ដែលបង្កើត fan page ហើយមានការលំបាកក្នុងការហៅគេឲ្យមកចូលចិត្ត page របស់គាត់ណាអាចគាត់ធ្វើតាមវិធីហ្នឹងទៅគាត់នឹងមានមិត្តភ្លាមតែម្ដងសូមcomment share ហើយនឹងចែករំលែកវីដេអូនេះជាមួយមិត្តភ័ក្តិរបស់បងប្អូនអរគ្នាពីព្រោះថាមេរៀននេះគឺថា free អត់មានគិតលុយទេហើយនឹងនៅ free ជារៀងរហូតនៅក្នុង page នៅក្នុង channel របស់យើងខ្ញុំសូមអរគុណដែលបានចូលមកទស្សនា page របស់ខ្ញុំហើយសង្ឃឹមថាបងប្អូនទទួលបាននៅចំណេះដឹងបន្ថែមទៀតទាក់ទងទៅនឹងការបង្កើត fan page ដែលមានមិត្តភ័ក្តិស្រាប់សូមកុំភ្លេចចុច subscribe ហើយនឹងចុចសញ្ញាកណ្ដឹងដើម្បីកុំឲ្យខកខានក្នុងការបានទទួលនៅវីដេអូថ្មីខ្ញុំនឹងផលិតជាប្រចាំសម្រាប់ពេលនេះសូមជម្រាបលាសូមអរគុណហើយយើងជួបគ្នានៅក្នុងវីដេអូក្រោយ